ខ្ញុំបាទសុំអនុញ្ញាតលំអរកាយគ្រប់ជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទលោកលាននេះសូមប្រិមិត្តទាំងអស់តាមដានស្ដាប់បទដំណឹងថ្មីមួយដែលនាយករៀបរាប់អំពីតារារបស់យើងមួយរូបទៀតគឺលោកដេវីតបាទប្រិមិត្តស្គាល់ច្បាស់ហើយគឺលោកដេវីតបាទនៅពេលនេះលោកដេវីតកំពុងតែគេហៅថាទន្ទួលនៅភ ীপ ជុកជ័យនៅក្នុងខ្សែជីវិតលើវិថីសិល្បៈហើយ ដោយមួយរយៈពេលនេះលោកបាទបង្ហាញនៅគេហៅថាការប្រើប្រាស់សពតែគ្រឿងអលង្ការដែលមានលំអាយជាពិសេសគឺគ្រឿងពេជ្រតែម្ដងបាទគឺមានលំអាយរອບមើលនេះនោះប្រិមិត្តបានអញ្ចឹងដើម្បីជ្រាបនៅក្រុមសាររួមកាន់ទិដ្ឋច្បាស់នោះសូមប្រិមិត្តទាំងអស់តាមដានស្ដាប់ខ្ញុំបាទជម្រាបជូនដូចតទៅប្រិមិត្តជាទីមិត្តឯកបាទប៉ុន្មានឆ្នាំមកក្រោយបាទគឺតារាចម្រៀងបាទពូកែខាងអរ៉េបបាទប្រិមិត្តស្គាល់ហើយគឺលោកងួនចាន់ដេវីតបាទ គឺថាគាត់កាន់តែទទួលបាននូវប្រជាប្រិយភាពយ៉ាងខ្លាំងដែលមានការគ្រប់ត្រួតច្រើនពីសํานាក់ទស្សនវិទ្យាក្រុមមជ្ឈដ្ឋានទាំងអស់បាទអឺនៅក្នុងក្របបົດចម្រៀងរបស់លោកបាទគឺថាតែងតែមានភាពផ្លែតខុសពីគ្នាបាទជាពិសេសគឺចង្វាក់ផ្សេងតាមម្ដងហើយអត្តន័យទៀតក៏គឺថាមានអត្តន័យជ្រាលជ្រៅផងដែរបាទនៅក្នុងអត្តន័យនៃចម្រៀងរបស់គាត់នោះបាទ បាទប្រិមិត្តទីរបបាននៅក្នុងនោះផងដែរបាទដោយដែលប្រិមិត្តរបស់យើងក៏ដូចជាមហាជនយើងបានយល់ដឹងហើយថាជីដេវីតបាទមិនត្រឹមតែអាចជ្រៀងមួយមុខនោះទេប្រិមិត្តបាទគឺគាត់គឺជាតារាប្រុសមួយរូបដែលក៏អាចនិពន្ធបទភ្លេងដល់ខ្លួនឯងផងដែរហើយម្យ៉ាងវិញទៀតបាទក្រៅពីកាវិសិលបៈគឺថាគាត់មានភាពជោគជ័យទៅឲ្យដោយ អឺកថាគាត់មាន목ជំនួយមកគឺគាត់មាន목ជំនួយផ្ទាល់ខ្លួនមកក្រៅពីការងារសិល្បៈគេថាមាន목ជំនួយផ្ទាល់ខ្លួនរបស់គាត់មួយ목ផ្សេងទៀតយើងគាត់ជុកចិត្តទាំងសិល្បៈទាំងគេថាជីវិតនៅក្នុងគេថា목ជំនួយក្នុងការរស់ស៊ីទៀតប្រិមတ်បាទអញ្ចឹងនេះជារឿងជុកចិត្តមួយរបស់លោកដេវីតបាទបាទសូមប្រិមတ်ងាកមកមើលនៅជីវិតប្រចាំថ្ងៃរបស់តារាប្រ mathscr នេះគឺថាគាត់មិនធម្មតាទេឥឡូវបាទគឺថា អឺ model 2នេះហាយគឺលោកកាន់តែមានជីវភាពលយតែម្ដងគេថាមានជីវភាពទូធាបាទទូធាណាដោយថាលោកមានផ្ទះបាទមានរថយន្តទំនើបមានអឺអឺ Villa បាទផ្ទះរបៀបជា Villa ហើយបាទហើយព្រមទាំងប្រើប្រាស់នឹងសុទ្ធតែសម្បិរៈមកល្បីល្បីនឹងមានតម្លៃខ្ពស់ទៀតផងប្រិមិត្តបាទ ហើយបើវាយដាក់កាន់តែធ្វើឲ្យបងពុតទាំងអស់ចាប់អារម្មណ៍នោះគឺមួយរយៈពេលចុងក្រោយនេះបាទលោកតែងតើបង្ហាញពីគ្រឿងអលង្ការគឺគ្រឿងពេជ្រតែម្ដងគាត់ថាមិនថាកង្វល់ចិញ្ចៀនខ្សែកខ្សែដៃអីទេប្រិមត្តគឺថាសុទ្ធតែគ្រឿងពេជ្រដោយអ្នកខ្លាស្មានតែគាត់ប្រើកលៃដែលថាឃើញតែគាត់ពាក់ច្រើនលឹះលុបពេជ្រខាងហ្នឹងប្រហែលជាកលៃលំបីគាត់ថារបៀបតែងខ្លួនតាមជាអ្នកសិល្បៈ តែការពត់គាត់ប្រើរបស់សុតតែពេជ្រមែនតேតាមដងប្រិមတ်បាទគឺថាมันមិនកម្លៃអីទេបាទគឺគាត់ប្រើរបស់សុតសុតពេជ្រតែម្ដងបាទហើយជាក់ស្ដែងនៅមុននេះគឺថាលោកបានបង្ហាញពីរូបភាពបាទដោយបង្ហាញពីគ្រឿងពេជ្របាទពាក់នៅរាងពាក់ឡើងជ្រែកខ្លួនបាទយើងនិយាយស្ដាប់ថាពាក់ជ្រែកខ្លួនបាទជាពិសេសគឺចិញ្ចៀនបាទឬពាក់សង្គ្រឹបម្រាមតែម្ដងប្រិមတ်បាទ បាទជាសឯកសឯដៃកង្វល់គឺសិទ្ធិពេចទាំងអស់ប្រិមិតបាទអញ្ចឹងនេះគឺជារឿងមួយដែលយើងគួរជរួមអបអសាទរចំពោះលោកដេវីតដែលលោកមានភាពជោគជ័យនៅក្នុងវិធិសិល្បៈក៏ដូចជាមុខជំនួយរបស់លោក បាក់ខ្ញុំបាត់ក៏សូមជួយរួមអបអសាទរដល់លោកដេវីតផងដែរដែលទទួលបាននៅភាពជោគជ័យនៅក្នុងវិធិវិស័យសិល្បៈក៏ដូចជាការងារជំនួយរកស៊ីផ្ទាល់ខ្លួនរបស់លោកនោះហើយក៏សូមជូនពរឲ្យលោកបាត់ជោគជ័យបន្តទៀតដើម្បីអនាគតផ្ទាល់ខ្លួនក៏ដូចជាក្រុមគ្រួសាររបស់លោកប្រពន្ធកូនលោកនិងកណាយើងជោគជ័យហើយយើងមានលទ្ធភាពបាត់ ជួយដល់សង្គមជាតិទៀតអញ្ចឹងសង្គមជាតិយើងក៏ទទួលភាពជោគជ័យតាមនឹងដែរប្រិមត់បានហើយខ្ញុំបាទសូមចូលរួមអតិថាការប្រើប្រាស់នៅគ្រឿងអលង្ការបាទដែលមានគ្រឿងតម្លៃតម្លៃអញ្ចឹងដូចជាលោកដេវីតបាទគឺมันអីទេប្រិមត់ ទៅលោកចេញឡានចូលឡានទៅសំដែងនៅឆាកណាគឺមានអ្នកហែអ្នកហោមកូនចៅឬក៏សាច់ញាតិបងប្អូនទៅជាមួយគឺថាលោកជិះឡានទាំងទៅទាំងមកក៏ប៉ុន្តែដោយឡែកបាទ បងប្អូនយើងដែលអ្នករកស៊ីអាជីវកម្មគឺក៏ដូចជាអ្នករកស៊ីផ្សេងផ្សេងបើបសិនជាជោគជ័យបាទមានសម្បូរហូរហៀរបាទគួកំប្រៅនៅគ្រឿងអលង្ការទាំងអស់នោះនៅពេលដែលអស់លោកអ្នកយើងទៅផ្សារឬក៏ទៅចូលរួមក្នុងកម្មវិធីផ្សេងផ្សេងបសិនជាយើងមិនមានរົດយន្តជិះកំប្រាក់បាទយើងជិះម៉ូតូគួកំប្រាក់អីផ្សេងក៏ផ្សេងដៃជីនគេផ្សេងគឺខ្វៃក៏តែម្ដងបាទគួកំប្រាក់បាទបើចង់ប្រើប្រាស់របស់អស់ហ្នឹងជាផ្សេងគឺបងប្អូននារី ត្រូវតែមានបាទឲ្យមានលម្អខ្លួនក៏ប៉ុន្តែចាំទៅដល់រោងការចាំទៅរកខ្លាញ់ពាក់នៅរោងការទៅបាទគឺអត់មានអ្នកឆក់អ្នកខ្លាញ់ទេកាលណាបងប្អូនយើងជីកតាមផ្លូវដោយម៉ូតូក្បែរស َيْ កពាក់អាវបាក់អាវអីរូបអីហ្នឹងដែលមានវិលកបាទគឺមានអសន្តិសុខតាមផ្លូវបាទព្រោះយើងដឹងហើយមិនមែនមានន័យថាប្រទេសយើងអសន្តិសុខទៅប្រិមិត្តបាទ តែជារឿងដែលគេហៅថាគូប្រុងប្រយ័តប្រសិទ្ធកម្មជាញឹកញាប់ដែរបាទនៅរលរឿងរាវទាំងអស់នេះដោយប្រិមត្តបានជៀបតាមរយៈពរំមានផ្សេងផ្សេងនៃការឆក់សែកកច្រើនវាតែងតែមាននៅតាមផ្លៅឆក់ទុរប្រាស បាទប្រទេសណាក៏មានដែរមិនថាប្រទេសយើងឯងយើងគួប្រុងប្រយ័ត្នបាទព្រោះថាកម្លាំងសេដ្ឋកិច្ចមិនតាមមើលយើងរហូតទេមិនតាមការពីរបស់ទ្របយើងខ្សែកខ្សែដៃនឹងរហូតទេប្រិមិត្តលោកធ្វើការច្រើនណាស់អញ្ចឹងការប្រុងប្រយ័ត្នការពីទ្របសម្បត្តិជារឿងតួខ្លួនបងប្អូនយើងទាំងអស់បើអញ្ជើញទៅទីជិតឆ្ងាយដែលមានកម្មវិធីគួរតែបាទទុកដាក់ក្នុងកបោបឱ្យកបោបទៀតស្ពាយគូកុំស្ពាយមកខាងគូកាន់ឬក៏ដាក់ខាងមុខ flow យើងដែលយើងជិះលើម៉ូតូហ្នឹងបាទកុំសំញែកុំដាក់មកខាងព្រោះថាគេអាចឆក់បាទអសនសុកកាត់មានមិនទឹកមុនទេថាពេលណានេះអញ្ចឹងសូមប្រិយមិត្តទាំងអស់មេត្តាជួយនិងមានការប្រុងប្រយ័ត្នដោយឡែកលោកដាវីតវិញលោកគឺជាតារាចម្រៀងជាងលោកអាចប្រើប្រាស់នៅពេលចូលរួមក្នុងកម្មវិធីផ្សេងៗព្រោះត្រូវការផល ត្រូវការអីបានច្រើនផ្សាយជូនតាមកញ្ចក់ទូរទស្សន៍អញ្ចឹងលោកត្រូវការតបតែងខ្លួនអញ្ចឹងលោកឲ្យចែកចូលជីះឡានអញ្ចឹងសនសុកគឺមាន100%សម្រាប់លោកដោយឡែកបងប្អូនដែលអញ្ជើញទៅផ្សារទៅអីដូចខ្ញុំជម្រាបជូនគូកម្ពុជាបាទជាផ្សារគឺសិស្សសាលាតែម្ដងមកសិស្សសាលាគឺគឺសាលាភិជ្ជឆានគឺមានវិន័យមិនអោយបងប្អូនប្រើប្រាស់គ្រឿងអលង្ការទេបាទ សុំបែតគ្រឿងកលៃគាត់គនយុគសាលាឬក៏គេហៅថាប័ណ្ណបញ្ជីទីក្នុងប័ណ្ណសាលាមិនអោយបងប្អូនប្រើប្រាស់ទេព្រោះថាចៅក៏អត់ដឹងកលៃមិនកលៃតែពាក្យរឿងនេះនឹងឆក់ឬក៏ដាក់ធ្នាំយកទៅប័ណ្ណគេហៅពួកព្រំលែកឆាត់យោងពួកបញ្ឆោតយើងប្រើធ្នាំលួងលោមយើងដាក់យកទៅអស់ប័ណ្ណអញ្ចឹងសិសសាលាគុំប្រើប្រាស់គ្រឿងអលង្ការបាទ វាទៅទូស័ព្ទមួយគ្រាន់តែមើម៉ោងគ្រាន់តែរៀនអីតាមទូស័ព្ទទៅបានហើយបាទកុំប្រើប្រាស់អីសំបីតែម៉ូតូហ្នឹងគូមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បានដែរព្រោះថាយើងការពារប្រសើរជាជាបាលហើយខ្ញុំបាទសូមអរគុណដល់បងប្អូនទាំងអស់ដែលខំតាមដានស្ដាប់នៅកម្មវិធីរបស់ខ្ញុំបាទតាំងពីដើមហូតដល់ចប់ខ្ញុំបាទក៏សូមបញ្ចប់នៅពេលនេះដែរនឹងគ្រប់ជូនពរឲ្យប្រិយមិត្តបាទទាំងអស់ជួបផ្ទះសុខចម្រើនក្នុងគ្រប់រូបគ្នាទាំងអស់នឹងធ្វើដំណើរទីជិតឆ្ងាយបាទឲ្យមានសុខសុវត្ថិភាពទាំង មកតែ complete បាទទៅទូចឲ្យទៅទូចទៀតខ្ញុំនិយាយតែគឺ គោរពច្បាប់ទាំងអស់គ្នាដើម្បីបញ្ជាគ្រោះធនៈក៏ដូចជាកុំអោយមានការបាត់បង់ទ្រព្យសម្បត្តិលុយកាក់ដោយសារតែយើងមិនគ្រប់ច្បាប់នោះប្រិយមិត្តបាទហើយក៏ឆ្លើយថាទេចំពោះគ្រឿងញៀនផងដែរបាទរាល់កំហុសឆ្គងរបស់ខ្ញុំបាទដែលកើតមានដោយអចេតនាកន្លងណាមួយក៏សូមបងប្អូនទាំងអស់បាទមេត្តាជួយរួមជីមតិយោបល់និងខំតៃពីទូដល់ខ្ញុំបាទបាទខ្ញុំបាទទទួលយកនៅមតិយោបល់របស់បងប្អូនដោយក្តីរីករាយបាទគុំភ្លេចជួយ Subscribe និងសញ្ញារកកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃ សម្រាប់ពេលនេះខ្ញុំបាទសូមអរគុណច្រើនសូមគោរពលា